បាទខ្ញុំបាទភិរៈក៏សូមអនុញ្ញាតគោរពនិងជម្រាបសួរទៅដល់បាទបងប្អូនទាំងអស់គ្នាដែលនិយមលេងនៅលើបណ្ដាញសង្គម YouTube ទាំងអស់បាទពិសេសគឺបងប្អូនទាំងអស់គ្នាដែលជាជនពិការសូមស្វាគមន៍ចូលមកកាន់ Channel បាទ Daria Official បាទថ្ងៃនេះខ្ញុំមានបាទចំណេះដឹងមួយទៀតបាទចង់ចែករំលែកទៅដល់បងប្អូនទាំងអស់គ្នាដែលជាជនពិការបាទនេះគឺជាកម្មវិធីបាទ Cello បាទកម្មវិធី Cello គឺជាកម្មវិធីមួយដែលយើងអាចទំនាក់ទំនងគ្នាបានដូចជា iCom អញ្ចឹងក៏ប៉ុន្តែវាទំនើបដោយសារតែយើងប្រើតាមរយៈអ៊ីនធឺណិតអញ្ចឹងយើងអាចទៅរក Cello បាននៅក្នុង Play Store Sumi Google Tip Play Store បាទ Play Store Navigate up អញ្ចឹងនេះខ្ញុំបានទៅសេមុននេះហើយយកចាំសុំទៅសេសារថ្មីដើម្បីឲ្យបងប្អូនយើងងាយយល់កម្មវិធី Zello Text Zello ក្រៅមកជិះស្វែងរក Google ចឹងមុខចេញសិនទៅបូតុងសម្អាតបូតុងបាទ Zello គឺយើងទៅសេ Z X C C R E E L O F O បាទហើយយើង search មកស្វែងរបូតុងណាកម្មវិធី Zello Driver Zello Technology បាទមានច្រើនកម្មវិធី Zello PTT Walkie Talkie Zello នឹងគឺយកនឹងបាទ Zello TT Walkie Talkie នឹងអញ្ចឹងដោយសារតែខ្ញុំដោនឡូតហើយបាទអញ្ចឹងបើសិនបងប្អូនអត់ដោនឡូតយើងចុចយក install ឬក៏ដំឡើងជាភាសាខ្មែរហើយបាទឥឡូវខ្ញុំបើកមកបាទឥឡូវយើងយកបង្កើតថ្មីបាទយក sign up អញ្ចឹងខ្ញុំcreate new account បាទ set មកអនុញ្ញាតអនុញ្ញាត2នៃ3បាទអនុញ្ញាតអនុញ្ញាតប្រអប់កែសម្រួលបាទនេះឈ្មោះ username បាទឥឡូវខ្ញុំដាក់ឈ្មោះមកប្រអប់កែសម្រួលអាចប្រើជំរើសកែសម្រួលបានហើយ p p h j j លុបថយ h h e e a a t លុបថយ r r e e q q លុបថយ a a o k k បាទអញ្ចឹងភារៈហើយយើងមានអត្តលេខព្រោះកម្មវិធី Cello នេះគេប្រើអត្តលេខដូចនៅក្នុង iCom អញ្ចឹងឧទាហរណ៍ថា01 02 08អីតាមហ្នឹងទៅអញ្ចឹងខ្ញុំបាទសូមដាក់ដាក់ប្រមាណបាទដាក់53ចុះ5543បាទនេះគ្រាន់តែជាការឧទាហរណ៍ដើម្បីឲ្យបងប្អូនយើងយល់ទេពេលបង្កើតហើយខ្ញុំ delete ចេញវិញទេបាទអញ្ចឹងឈ្មោះហើយនេះ Cello ភិរៈ53ឈ្មោះកំពុងកែសម្រួល53បាទអញ្ចឹងខាងក្រោមនេះ check availability passwordបាទ password ប្រអប់កែសម្រួលអញ្ចឹង password ដាក់យ៉ាងម៉េចឥឡូវ password ខ្ញុំដាក់ភិរៈដែរមក0 p p v g f g f g h h បាទ3 e e a a r r e e a a k k បាទភិរៈអញ្ចឹងមកទៅមុខទៀត Art Fury
អញ្ចឹង email គឺជា email របស់ខ្ញុំហើយអត់អីទេប្រអប់កែសម្រួលហើយ phone number នេះយើងមិនបាច់បញ្ចូលទេយើង create យកតែម្ដង create a new account theory 53អនុញ្ញាតបាទនេះបានហើយបងប្អូនអនុញ្ញាតបាទយើង allow មកអនុញ្ញាតមក theory 53 create profile អរិយយើងជឿបានហើយនេះចុះយើងចុចថយមួយវិញ theory 53 zero theory 53បានហើយអញ្ចឹងជំហានបន្ទាប់ទៀតគឺយើងត្រូវ add channel ឥឡូវ channel ណាដែលយើងលេងជាមួយគ្នាយើងអញ្ចឹងខ្ញុំឧទាហរណ៍ channel ដែលខ្ញុំលេងរាល់ថ្ងៃនេះគឺ Cambodia Voice LC contacts recent contacts channels echo talk to profile just join zero add a contact Head just join Zello Pro Echo talk to me channels channel channels recent contacts channels empty channel list add a channel add channel នេះ add a channel តើបងយើងយក channel ហើយយក add channel add a channel រំកិលឡើងលើ add a channel find a channel interested in the particular ហើយយើងយក find channel មួយទៀត add a channelអញ្ចឹងនេះគឺកន្លែងដែលយើង search បាទ channel ដែលយើងចង់រកអញ្ចឹងខ្ញុំសូម add ទៅ Cambodia Voice LC B V C C A A M M B V B B I O O D D A ជាដែរ I D I A A បាទដក clear មករបស់ដំណក clear Cambodia បាទ voice voice នេះគឺគាត់ទៅ say v o y ទៅវិញរបស់ដំណក c អញ្ចឹងជាង say តាមហ្នឹង o o y បាទដក clear របស់ដំណក clear voice lc បានបើទ្រាប់ចុកដុកបានបើទ្រាប់ចុកដុកអសធំ capital l អសធំបានបើទ្រាប់ចុកបានបើរបស់ដំណក clear អសធំ capital cអញ្ចឹងយើងផលិតមើលថាថ្មីកំពុងកែសម្រួល Comma Cambodia VLC បាទអញ្ចឹងឲ្យ search មកនេះ search បាទចឹងយើងស្ទាបរ Cambodia VLC 6 Cambodia VLC គឺខាងលើហ្នឹងឯងចង់មិត្តស្វាគមន៍ដោយរីករាយគ្រប់ទីកន្លែង Cambodia VLC សំឡេងចង់មិត្តហ្នឹងបងប្អូនចុចលើហ្នឹងមក Cambodia VLC រំកិលឡើងលើ Cambodia អញ្ចឹងជំហានបន្តទៀតvoice intro ba report share channel យើងយក add qr code add ba add cambodia voice យើងអពយក add មក theory 53 add a channel none allow channel images receive alerts from channel welcome to cambodia voice lc samling chongmet អញ្ចឹងគឺយើង add ចូលបានហើយបងប្អូនឥឡូវគេកំពុងតែឡើងអីក៏ដឹងគេធ្វើដល់ណាទៅថយមួយខាងឃើញទៅហ្នឹងឯងដល់វត្តឆ្ងាយដល់ជីវិត3បាទអញ្ចឹងនេះគឺបង្កើតបានហើយបាទអឺនេះគាត់តែយើងរបៀបក្នុងការបង្កើតទេឥឡូវយើងបង្កើតបានហើយខ្ញុំសូម disconnect សិនអញ្ចឹងពេលដែលយើងបង្កើតបានហើយអឺយើងអាចលេងបានហើយយើងចុច hold វាសកត់ឲ្យជាប់ដើម្បីឡើងhold and talk គឺសកត់ចុចដើម្បីឡើងក៏ប៉ុន្តែមានកន្លែងដែលយើងคลิกលើវា2ដងហើយយើងដកដៃទៅវាឡើងយើងនិយាយចាប់យើងคลิก2ដងទៀតមកវាបិទវិញ
អញ្ចឹងក៏បានដែរតែនេះគឺកម្មវិធីសិនរបស់វានេះគឺ hold យើងសកត់ដោយលៀបយើងឆាតលើ Messenger អញ្ចឹងបាទអញ្ចឹងវីដេអូតេតងជាមួយនឹងបកកើត Cello គឺមានប៉ុណ្ណឹងអរគុណសម្រាប់ការតាមដានបាទសម្រាប់បងប្អូនទាំងអស់គ្នាខ្ញុំបាទភិរៈសូមអរគុណបាទសូមជម្រាបលា